មិនអើយ អូយបងខ្ញុំភ្លេច ភ្លេចគេ ម៉ាក់ខ្ញុំឲ្យដល់លុយម៉ាញ់មើលប្រាប់តាំងពីចេញពីផ្ទះគាត់ថាចេញពីផ្ទះភ្លាមដល់លុយគាត់នៅផ្សារ 2025មិនដូរលុយនឹងផ្សារទៀតមកមកប្រាប់មកបងប្រាប់ គេដូរតាមណាឲ្យបង អត់អីទេមកមកលើមកបងប្រាប់ បងម៉ាញ់ថាប្រាប់ខ្ញុំរឿងដូរលុយហ៎ អូយបងភ្លេចចាំតិច ធ្វើមកជើបង អត់ប្របែនៅក្នុង app CP Bank ឯងអូនឯងចង់ដឹងអត្រាការប្រាក់ប៉ុន្មានចង់ផ្លាស់ប្ដូរមិននៅនឹងមានទាំងអស់ គឺ បង ធ្វើមកជើបង អូនឯងគាត់ចូល app CP Bank មកហើយអូនឯងកន្លែងចូលកន្លែង search មកនេះនេះអត្រាប្ដូរប្រាក់គាត់ចុចមកនេះអូនឯងឃើញអត់លុយដុល្លារទិញលុយខ្មែរលុយខ្មែរទិញលុយដុល្លារលុយបាតអីមានទាំងអស់នៅក្នុងហ្នឹងឃើញអត់ហើយអត្រាការប៉ាត់នៅក្នុងបង្ហាញទាំងអស់អញ្ចឹងអូនឯងចង់មើលចង់ដូរអីមិនបាក់ទៅសារទៅអីមើលទៅក្នុង app នោះស្រួល ខ្ញុំ ទៀត មកដងទៅសាបងម៉ាក់ប្រាដូរលុយរហូតនឹងអត់ដែរដឹងថានៅក្នុង app CP Bank មានការដូរប្រាក់ចឹងដែរទេ សម័យឥឡូវមិនបាច់ហត់ពិបាកទៅទេចង់ឃើញ exchange rate អីនោះនឹងមានទាំងអស់ឃើញអត់ស្រួលទេ អញ្ចឹងយើងដូរលុយក្នុង app នឹងបានអត់បងបានអូ មាន ខេ អីពិបាក អញ្ចឹងយើងមិនបាច់ហត់ទៅផ្សារ ហ្នឹងហើយ OK បងតោះយើងទៅញ៉ាំអីបន្តចឹងហ៎លេងថៃអី ចឹងឯងស្រួល អត់ដែរដឹងទេបង យេ